សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ថ្នាក់ពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថា។នេះហើយជាមូលហេតុដែលម្ចាស់គ្រូសានសុជាសម្រេចចាត់លាចាកសិក្ខាបទក្រោយពីបួសអស់រយៈពេល31ឆ្នាំបកកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2023កន្លងទៅនេះមហាជននៅក្នុងបណ្ដាញសង្គមជាច្រើនបាននាំគ្នាសម្ដែងក្តីភ្ញាក់ផ្អើលនិងមានការសោកស្ដាយជាខ្លាំងបន្ទាប់ពីបានឃើញការបង្ហោះនៅលើបណ្ដាញសង្គមផ្ទាល់របស់លោកគ្រូហាក់សៀងហៃដោយបានជូនដំណឹងមកថាលោកគ្រូសានសុជាលាចាកសិក្ខាបទនៅឯប្រទេសអូស្ត្រាលីបាននៅក្នុងពិធីលាចាកសិក្ខាបទនៅឯប្រទេសអូស្ត្រាលីនោះទៀតសោតគុណម្ចាស់សានសុជាបានមានសង្ឃដីកាពីមូលហេតុនៃការលាចាកសិក្ខាបទដែលថាខ្ញុំករណាដែលបានសម្រេចចិត្តដាក់នៅពេលនេះមិនមែនព្រោះអ្វីទាំងអស់តែព្រោះជាគោលការណ៍នៃដំណើរជីវិតផ្ទាល់ខ្លួនប៉ុណ្ណោះមិនមានសម្ពាធអ្វីសំបីតែរស់នៅក្នុងទីនេះគណៈកម្មការប្រជាពុទ្ធបរិស័ទយកចិត្តទុកដាក់នៅក្នុងការឧបត្ថម្ភมันមានខ្វះខាតអ្វីសម្ពាធផ្លូវចិត្តក៏មិនមានដែរម្ចាស់គ្រូបានបន្តទៀតថាជាការពិតណាស់វាអាចមានការរំជើបរំជួលទៅដល់សហគមន៍ពុទ្ធសាសនាមួយរយៈប៉ុន្តែមិនយូរទេតែមួយសប្តាហ៍នឹងគេឈប់និយាយហើយគេនឹងនិយាយរឿងផ្សេងវិញមកទល់នឹងពេលនេះម្ចាស់គ្រូសានសុជាបានផ្លាស់ប្តូរភេទពីបព្វជិតមករហ័សជាស្ថាពរបន្ទាប់ពីលាចាកសិក្ខាបទកាលពីវេលាម៉ោង5ល្ងាចថ្ងៃទី21ខែឧសភាឆ្នាំ2023កន្លងទៅនៅឯទីវត្តមួយនៅក្នុងប្រទេសអូស្ត្រាលីក្រោមការចូលរួមពីញាតិញោមជាច្រើនបើគួរឲ្យដឹងដែរថាម្ចាស់គ្រូសានសុជាបានចូលបួសបម្រើនៅក្នុងពុទ្ធសាសនាតាំងពីឆ្នាំ1992រហូតមកដល់ឆ្នាំ2023នេះមានរយៈពេល31វស្សាហើយបាទដូច្នេះព័ត៌មានទី1ខ្ញុំបានសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាព្រះតេជគុណហាក់សៀងហៃថ្វាយបង្គំលាម្ចាស់គ្រូសាន់សុជាជាមួយនឹងសង្ឃដីកាសែនស្ដាយបាទពុទ្ធបរិស័ទចិត្តឆ្ងាយក៏ដូចជាមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនដែលតែងតែគោរពស្រឡាញ់ត្រង់ត្រាប់ស្ដាប់នៅអាវាតម្ចាស់គ្រូសានសុជាបានបង្ហាញអារម្មណ៍សោកស្ដាយហើយអ្នកខ្លះក៏មិនអស់ចិត្តនៅដំណឹងម្ចាស់គ្រូសម្រេចចិត្តលាចាកសិក្ខាបទនៅប្រទេសអូស្ត្រាលីនៅថ្ងៃទី21ខែឧសភាឆ្នាំ2023ដំណើរលាចាកពីព្រះនាមជាព្រះសង្ឃត្រឡប់មកប្រើជីវិតជាគ្រហស្ថវិញរបស់ម្ចាស់គ្រូសាន់សុជាមិនត្រឹមតែធ្វើឲ្យមហាជនពុទ្ធបរិស័ទមានការភ្ញាក់ផ្អើលនិងសម្ដែងការសោកស្ដាយជាខ្លាំងនោះទេបាទនៅក្នុងនោះឃើញព្រះតេជគុណហាក់សៀងហៃក៏បានសម្ដែងក្តីសោកស្ដាយនឹងការបាត់បង់បញ្ញវន្តសង្ឃដ៏ឆ្នើមមួយអង្គផងដែរបាទមុនពេលដែលព្រះគ្រូសាន់សុជាធ្វើពិធីលាចាកសិក្ខាបទព្រះតេជគុណហាក់សៀងហៃក៏បានក្រាបបង្គំទូលាម្ចាស់គ្រូលើកចុងក្រោយតាមទូរស័ព្ទហើយនៅក្នុងនោះព្រះតេជគុណហាក់សៀងហៃក៏បានបង្ហាញនៅសង្ឃដីកាសែនស្ដាយថាបានថ្វាយបង្គំលាជាចុងក្រោយពីចម្ងាយ
អាមេរិកអូស្ត្រាលីវេលាម៉ោង 12:30 នាទីយប់ម៉ោងនៅរដ្ឋចរចាថ្ងៃទី21ខែឧសភាឆ្នាំ2023មុនពេលដែលលោកគ្រូលាចាក់សិក្ខាបទថ្ងៃនេះដោយការលោកម្ចាស់គ្រូគណនាទៅមុនហើយសូមប្រគិនពរនៅក្នុងដំណើរជីវិតថ្មីអ្វីអ្វីសុទ្ធតែមិនទៀងមែនពិតសានស្ដាយមិនដឹងបរិយាយ៉ាងណាលាចាក់សិក្ខាបាត់បង់បញ្ញវន្តសង្ឃមួយអង្គទៀតហើយរដ្ឋចរចាសហរដ្ឋអាមេរិកថ្ងៃទី21ខែឧសភាពុទ្ធសករាជ2567ត្រូវនឹងគ្រិស្តសករាជ2023បាទដូច្នេះព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាក្តៅក្តៅសិនយុបមានចេញមុខបើកកាយនៅរឿងពីក្រោយមួយចំនួនដែលនាងប្រឈមមុខអំឡុងពេលដើរលើកំរាលព្រំក្រហមបាទនៅថ្ងៃទី21ខែឧសភាឆ្នាំ2023នៅលើបណ្ដាញសង្គមរបស់តារាសម្ដែងស្រីស៊ីនយូប៊ិនស្រាប់តែមានការបង្ហោះសារសរសេរយ៉ាងវែងអន្លាយរៀបរាប់លម្អិតអំពីរឿងរ៉ាវនៅពីក្រោយមួយចំនួនដែលនាងកំពុងតែប្រឈមកំឡុងពេលដែលចូលរួមនៅក្នុងមហោស្រពភាពយន្ត Cannes កាលពីពេលថ្មីៗនេះយ៉ាងណាមិញនៅក្នុងសារដ៏វែងអន្លាយរបស់តារាស្រីរូបនេះបានរៀបរាប់យ៉ាងដូចនេះថាសូមបកកាយនៅរឿងពីក្រោយមួយចំនួនដែលនាងខ្ញុំត្រូវប្រឈមមុខអំឡុងពេលដែលដើរ Red Carpet ថ្ងៃទី2ជាមួយនឹងឈុតមួយនេះនិងក្រោយពេលដែលដើរជាប់ជូនដល់បងប្អូនជនរួមជាតិឲ្យបានដឹងទាំងដែលការពិតទៅខ្ញុំមិនគួរនិយាយទេតែដោយសារតែមានមនុស្សមួយចំនួនតូចត្រាម៉ារឿងឈុតនេះមិនចេះចប់1អំឡុងពេលដែល Kenneth Swim Festivalទាំងឈុតនឹងគ្រឿងពេជ្រទាំង4ថ្ងៃដែលខ្ញុំដើរគឺត្រូវបានរៀបចំដោយ Brand នៅទីនេះស្រាប់នាងខ្ញុំមិនចាំបាច់អស់លុយមួយកាក់ទេតែនាងខ្ញុំសូមប្រើឈុតខ្លួនឯងមួយថ្ងៃសម្រាប់ប្រទេសខ្ញុំដែលជាហេតុធ្វើឲ្យខាង Brand មិនសូវជាសប្បាយចិត្តនឹងខ្ញុំជាខ្លាំងបញ្ជាក់ឈុតដែលធ្វើទៅខ្លួនឯងនេះគ្មាន Sponsor អ្វីទាំងអស់ហើយក៏មិនគិតដែរព្រោះថាចង់ធ្វើដោយបេះដូងពិតៗ2អំឡុងពេលដែលដើរលើ Red Carpet នាងខ្ញុំខំញញឹមបង្ហាញទង់ជាតិកម្ពុជាទាំងភ័យព្រោះនាងខ្ញុំអាចប្រឈមមុខនឹងការត្រូវគេដេញចេញពី Carpet ដោយហេតុកម្មវិធីគេមិនអនុញ្ញាតឲ្យយើងធ្វើការបង្ហាញអ្វីបែបនេះទេនៅលើ Carpet Cannes Film Festival ជាកន្លែងបង្ហាញ Brand ធំធំតែប៉ុណ្ណោះកម្មវិធី International មិនមែនវេទិកាប្រកួតឈុតតំណាងជាតិឡើយបាទអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្នកទាំងអស់គ្នានឹងឃើញនៅចុងឃ្លីបដែលនាងខ្ញុំផុសមានការ២អ្នកមកឈរបាំងពីក្រោយទង់ជាតិពេលដែលខ្ញុំលើកដៃហើយគេឲ្យខ្ញុំដើរទៅមុខទៅមុខព្រោះគេមិនចង់ឲ្យឃើញទង់ជាតិយើងតែទោះបីជាយ៉ាងណាខ្ញុំនៅតែប្រថុយធ្វើនឹងធ្វើបានសម្រាប់ដើម្បី Our Nation 3ក្រោយពីដាចប់នាងខ្ញុំត្រូវជួបរឿងបន្តបន្ទាប់ទៀតដោយអ្នកដែលចាំជួយនាងខ្ញុំនៅលើ Carpet នោះគេសុំដកខ្លួនគេថាគេខ្មាស់គេដោយសារតែឈុតយើងវាគេមិនចង់ធ្វើលាក់នឹងលាក់នាងខ្ញុំបាក់ជើងដើរពឹងលើឈើជ្រត់បើគ្មានអ្នកជួយលើករ៉ូបនឹងជួយដកឈើជ្រត់ពេលដែលឈើថត់ទេតើនឹងទៅជាយ៉ាងណានាងខ្ញុំមិនអាចបន្តការដើរ២ថ្ងៃ
ដែលនៅសល់គឺ21និង22នេះបាននោះទេគឺគ្មានអ្នកជួយហើយបើប្រថុយដើរខ្លួនឯងពិតជាគ្រោះថ្នាក់សម្រាប់ខ្ញុំព្រោះដុកទ័របានផ្ដាំថាហាមខ្ញុំដួលនៅក្នុងអំឡុងពេលនេះមិនអញ្ចឹងទេលទ្ធផលចុងក្រោយគឺពិបាកហើយ4ពេលនេះនឹងខ្ញុំត្រូវមកអង្គុយបកស្រាយរឿងឈុតហេតុអីមិនប្រើជាងខ្មែរហេតុអីប្រើជាងថៃឲ្យធ្វើហេតុអីឲ្យចេះហេតុអីឲ្យចោះជារួមទៅនឹងខ្ញុំមិនចង់ប្រាប់បងប្អូនថានឹងខ្ញុំបានខំធ្វើអស់ពីលទ្ធភាពហើយដើម្បីបង្ហាញប្រទេសនិងវប្បធម៌ដ៏កំសត់របស់យើងទៅកាន់ឆាកអន្តរជាតិ No matter what happened ខ្ញុំនៅតែស៊ូធ្វើដោយមិនរអ៊ូមិនស្ដីទេបើទោះបីជាមានរឿងអ្វីក៏ដោយនឹងខ្ញុំជួបនឹងទទួលដឹងវាតែម្នាក់ឯងបានហើយបងប្អូនមិនចាប់បាច់ដឹងទេបងប្អូនដឹងនឹងឃើញតែរូបភាពល្អល្អដែលពោពេញទៅដោយមោទកភាពជាតិយើងទៅបានហើយវាមិនមែនជាទម្លាប់របស់ខ្ញុំទេដែលមកបកស្រាយរៀបរាប់បែបនេះតែលើកនេះខ្ញុំមានអារម្មណ៍ថាបាក់ទឹកចិត្តនឹងពាក្យរបស់បងប្អូនយើងមួយចំនួនតូចដែលត្រូវបានអ្នកចិត្តខាងបង្វិលបានសម្រេចទើបសុំនិយាយខ្លះៗនៅទីនេះហើយនាងខ្ញុំសូមមិនបកស្រាយអ្វីបន្ទាប់ពីនេះទៀតទេឲ្យខ្ញុំសុំទោសបងប្អូនផងចុះបើអ្វីគ្រប់យ៉ាងដែលនាងខ្ញុំខិតខំធ្វើទៅមិនទាន់គ្រប់គ្រាន់ឬធ្វើទៅវាខុសសម្រាប់បងប្អូនតែខ្ញុំចង់ប្រាប់ដដែលថានាងខ្ញុំបានខំអស់លទ្ធភាពហើយនាងខ្ញុំអរគុណបងប្អូនជាច្រើនដែលផុសនិងសៀលើកសរសើរពីនាងខ្ញុំហើយការពីនាងខ្ញុំ No matter what ហើយតែងតែយល់ពីស្ថានភាពនាងខ្ញុំសូមគោរពអរគុណពីចម្ងាយបាទដូច្នេះព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់ខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អនឹងជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។